ជាមនុស្សស្រីបកាយខាងរកស៊ីតមកមុខគឺអត់គ្រប់គ្រាន់ទេត្រូវតែស្អាតឆ្លាតរឹងមាំហើយចំណាប់ចំនួនខាងចក្រានជើងឆ្នាំទៀតទៅល្អដឹងថាបើយើងបកាយខាងរកស៊ីតមកមុខយើងមិនអាចមានពេលវេលាគ្រប់គ្រាន់ក្នុងការធ្វើម្ហូបអីទៀតទេតែយើងក៏គួរតែចេះដើម្បីសម្រាប់មនុស្សដែលយើងស្រឡាញ់ព្រោះវាជាក្តីសុខមួយផ្នែកក្នុងរង្វង់គ្រួសារចេះហើយអត់មានពេលធ្វើភាសាជាងមានពេលហើយអត់ចេះធ្វើសាកសម័យមើលបើយើងមានកូនឬប្តីគាត់ឃ្លានអីហើយយើងធ្វើពួកគាត់ញ៉ាំក្តីសុខមួយក៏កើនឡើងមកកម្រិតទៀតខ្ញុំអត់ដឹងអ្នកផ្សេងគាត់យ៉ាងម៉េចទេតែសម្រាប់ខ្ញុំពេលលឺមនុស្សដែលគាត់ឯងស្រឡាញ់ឃ្លានអីហើយយើងធ្វើឲ្យពួកគាត់ញ៉ាំណាពេលដែលគាត់ញ៉ាំហើយគាត់អញញឹមអារម្មណ៍នេះគឺជាក្តីសុខធំបំផុតសម្រាប់ខ្ញុំព្រោះពេលខ្លះយើងគិតថាមានលុយនឹងសប្បាយចិត្តតែពេលខ្លះលុយអាចទិញក្តីសុខមួយចំនួនបានទេព្រោះក្តីសុខខ្លះត្រូវយកបេះដូងនិងក្តីស្រឡាញ់មកបង្កើតអញ្ចឹងវីដេអូមួយនេះមិនមែនខ្ញុំប្រអាប់បងមកស្រីៗគាត់អត់ចេះធ្វើម្ហូបទេណាតែជាអ្វីដែលខ្ញុំចង់ចែករំលែកតែញ៉ាំអីក្រៅគឺជាក្តីសុខមួយផ្នែកតែក្តីសុខដែលយើងធ្វើឲ្យមនុស្សដែលខ្លួនឯងស្រឡាញ់ដោយផ្ទាល់អារម្មណ៍ពីរហ្នឹងគឺខុសគ្នា